អរុណសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺខ្ញុំនាំអ្នកទាំងអស់គ្នាជាមួយនឹងការរត់ដើម្បីសប្បុរសធម៌ពី KMS ដែលទីតាំងផ្ទាល់របស់យើងគឺនៅប្រកាសជាស្គាល់អ្នកទាំងអស់គ្នាគឺនៅពហុកីឡាដ្ឋានជាតិអូឡ িম্প ិកអញ្ចឹងចាប់ផ្ដើមជាមួយនឹងការខ្ញុំចង់ដឹងអារម្មណ៍របស់បងប្អូនដែលមករត់ជាមួយខ្ញុំថ្ងៃហ្នឹងថាតើពួកគាត់មានអារម្មណ៍ម៉េចដែរថាមុននឹងរត់ហើយក្រោយរត់ពួកគាត់មានអារម្មណ៍ម៉េចដែរអញ្ចឹងកុំភ្លេចទស្សនាជាមួយវីដេអូខ្ញុំទាំងអស់គ្នាឥឡូវយើងជួបជាមួយនឹងបេក្ខភាពទី1របស់យើងចង់ដឹងថាតើអារម្មណ៍របស់គាត់មុននឹងការរត់តើអារម្មណ៍បែបណាដែរបងសួស្តីបងអារម្មណ៍ម៉េចដែរ អារម្មណ៍មែន អារម្មណ៍មុននឹងរត់អារម្មណ៍មុននឹងរត់ អារម្មណ៍ថាអង្គុយដេក អារម្មណ៍គេចុះបងឯងក្រោកមកប៉ុន្មានថ្ងៃហ្នឹង ម៉ោង4កន្លះ ដល់មួយកន្លះអូល្អម្ល៉េះដើម្បីការរត់អូយជូនពរឲ្យបងរត់ដើម្បីឈ្នះឈ្នះរត់បានលេខ1បានដូចជារង្វាន់បាននេះលកាត្រូវបងចឹងបងសង្ឃឹមបានប៉ុន្មានភាគរយដែរ អឺសង្ឃឹម10% 90%ចាំរត់ OK ចឹងជូនពរឲ្យបងទទួលបានជោគជ័យក្នុងការរត់នេះអរគុណជួបជាមួយអ្នកផ្សេងទៀត OK ឥឡូវជួបជាមួយនឹងបេក្ខភាពមួយទៀតដែលមើលទៅអូយគេថារូបរាងគាត់មុំមុំល្អណាស់ចឹងចាំដឹងថាតើគាត់អារម្មណ៍បែបណាមុននឹងការរត់របស់យើងសួស្តីបងអារម្មណ៍ម៉េចដែរ អូសបាយ ហើយបងឯងថ្ងៃហ្នឹងក្រោកប្រហែល រង4 ចឹងបងឯងសង្ឃឹមបានភាគរយក្នុងការឈ្នះជាមួយការរត់មួយនេះ អត់សង្ឃឹមឈ្នះសង្ឃឹមរត់ឲ្យចប់ រង្វាន់គឺមាននាឡិកាអញ្ចឹងសង្ឃឹមថាបងអាចទទួលបាននៅជោគជ័យក្នុងការរត់នេះអរគុណណាស់បងណា អរគុណ ជួបជាមួយនឹងបេក្ខភាពមួយទៀតអ្នកនរគ្នាមើលរូបរាងគាត់ទេចឹងគាត់តែមើលគាត់ដឹងថាគាត់ជាអ្នករត់ប្រចាំថ្ងៃបាត់ហើយចឹងចង់ដឹងថាអារម្មណ៍គាត់បែបណាមុននឹងរត់សួស្តីបងថ្ងៃនេះអារម្មណ៍ម៉េចដែរ អារម្មណ៍សប្បាយថ្ងៃព្រឹកប៉ុន្តែយកមិញគេញ៉ាំសូវលក់ អត់អីគេអត់លក់កណ្ដៅថ្ងៃហ្នឹងយើងរត់ដើម្បីភាពសប្បាយរីករាយហើយរត់ OK បងចឹងបងសង្ឃឹមបានភាគរយក្នុងការរត់នេះដែរ សង្ឃឹមរត់ដើម្បីសុខភាពអត់អី OK ជូនពរបងជោគជ័យហើយគឺរត់ប្រកបដោយសុវត្ថិភាពទាំងអស់គ្នាចឹងជូនពរជ័យឈ្នះណាបងណា OK អរគុណ អរគុណណាឥឡូវខ្ញុំតាមរត់ទាំងអស់គ្នាណាខ្ញុំជឿអារម្មណ៍ អារម្មណ៍ស្បាយ Let's count down together. We will arrive soon. 3, 2, 1, we arrive. បន្ទាប់ពីរត់រួចបាទលក្ខណៈថារត់រួចហើយគឺប្រមូលផ្ដុំក្នុងការញ៉ាំ after រត់រួចណែអូយណា OK បន្ទាប់ពីយើងរត់រួចក្នុងចម្ងាយ5គីឡូម៉ែត្រមកបន្ទាប់មកគឺយើងទទួលបាននឹងមេដៃម្នាក់មួយហើយគឺយើងទទួលបាននៅភាពជោគជ័យអញ្ចឹងចង់ដឹងថាតើអារម្មណ៍របស់បងប្អូនដែលយើងសភាពពីមុនហ្នឹងតើអារម្មណ៍គាត់យ៉ាងណាដែរបន្ទាប់ពីរត់រួចអបអរសាទរបងដែលបានជោគជ័យក្នុងការរត់ក្នុងចម្ងាយ5គីឡូម៉ែត្រអញ្ចឹងអារម្មណ៍ម៉េចដែរបង after រត់ ហើយមានអារម្មណ៍រំភើបហើយលើកហ្នឹងអាន break own record ហើយ Oh my god, congratulations ណាបងអបអរសាទរជោគជ័យជាមួយនឹងព្រឹត្តិការណ៍បន្តបន្តជាមួយនឹងការរត់ពី Camp 8ដូចគ្នាអរគុណណាបងណាអរគុណច្រើនអបអរសាទរបងដែលទទួលបានជោគជ័យក្នុងការរត់ក្នុងរយៈចម្ងាយ5គីឡូម៉ែត្រពី Camp 8 OK បងតើអារម្មណ៍ម៉េចដែរ after រត់ អឺស្វាងមួយដេកវិញហើយ ស្វាងងុយគេវិញហើយមិញមុនហ្នឹងគឺខ្ញុំសួរទៅងុយគេដែរណោះតែឥឡូវគឺស្វាងងុយគេត្រូវអត់អញ្ចឹងបងរត់ក្នុងរយៈពេល5គីឡូចម្ងាយ5គីឡូម៉ែត្រប្រើរយៈពេលប្រហែលនាទីដែរបង 20នាទី អូយមើលមើលជើងហ្នឹងមើលជើងហ្នឹងអូជើងអ្នករត់ហ្មងជើងអ្នករត់ហ្មង OK បងអញ្ចឹងអបអរសាទរបង congratulations and អរគុណជួបគ្នាជាមួយនឹងព្រឹត្តិការណ៍បន្តទៀតណាបងណាអរគុណច្រើនឥឡូវយើងសភាជាមួយនឹងបេក្ខនារីមកមិញយើងសភាជាមួយតែបេក្ខជនអញ្ចឹងឥឡូវពីមួយបេក្ខនារីអារម្មណ៍ម៉េចដែរ មានអារម្មណ៍ថារំភើបដែលបានមករត់បានគ្រប់ជុំ3ជុំ OK congratulations ផងណាបងចុះបងមានអារម្មណ៍ថានឿយហត់អត់ឬក៏មិនដែរ មានអារម្មណ៍ថាអត់សូវហត់ផងដោយសារយើងអត់បខំរត់ថាត្រូវតែលឿនណារបៀបយើងរត់តាមកម្លាំងអីដែលយើងមាន Yeah បងអញ្ចឹង so enjoy បងត្រូវបងអញ្ចឹង congratulations ផងណាបងដែលរត់បានគ្រប់3ជុំនៅក្នុងកម្មវិធីរបស់យើងនេះក៏ជាជួយមេដៃទាំងអស់គ្នាដែរអរគុណ។